Hello សួស្តីអ្នកនរបាទដូចពូស្មៃបានប្រាប់អញ្ចឹងថាពូស្មៃកំពុងតែស្វែងយល់ពី trading ហ្នឹងណាដែលយើងនិយាយថា trading ហ្នឹងចាហើយយើងញ៉ាំថា trade ហ្នឹងជា scam online ជាអីអស់ហ្នឹងណាអញ្ចឹងមុននឹងស្វែងយល់ដោយពូបញ្យល់អញ្ចឹងបានន័យថាស្វែងយល់ជាមួយពូពី0មកអញ្ចឹងសម្រាប់អ្នកដែលគាត់អត់មានចំណេះដឹងតាក់ទងនឹង trade ហ្នឹងណាស្ដាប់ពូទៅពូនឹងបញ្យល់ពួកយើងហើយនឹងរៀនជាមួយពូហើយពូក៏អត់ចេះដែរតែពូនឹងព្យាយាមស្វែងយល់ដោយខ្លួនឯងហើយរៀនអត់ខាតទេទោះជាយើងរៀនពី trend នេះក៏ដោយទោះជា trend នេះអត់ផ្ដល់ផលចំណេញយើងប៉ុន្តែយើងបានចំណេះគេអត់បោកយើងបានទេអូខេអញ្ចឹងពូចូលមកស្គាល់ពីចំណុចដែលយើងគួរឲ្យដឹងថាស្អីទៅ trend អញ្ចឹងពូប្រហែលតែ2 3ចំណុចទេក្នុងមួយវីដេអូណាដើម្បីយើងរៀនតិចទៅដើម្បីកុំឲ្យគេបោកយើងបានឬសរសើរតែគេនិយាយ trend អា trend ហ្នឹងគេបោកមែនអា trend ហ្នឹងខុសច្បាប់មែនអា trend ហ្នឹងស្អីមែនកុំឲ្យអាហ្នឹងវានៅក្នុងខួរក្បាលយើងតែយើងអត់បានដឹងណាអូខេអញ្ចឹងពូលើកមួយចំណុចដូចពូអញ្ចឹងពូស្វែងយល់ក៏ពូទៅសួរទៅស្វែងយល់រកឯកសារឬមួយក៏ប្រភពមេរៀនមួយដែលពូអាចយល់ដឹងបានដែរអូខេអញ្ចឹងទី1ស្អីទៅ trend បើយើងនិយាយស្រួលស្ដាប់គេប្រាប់ពូឲ្យថា trend ហ្នឹងគឺជាការជួញដូរអីឬមួយក៏មានពាក្យមួយទៀតเป็นធ្វើពាណិជ្ជកម្មអូខេអញ្ចឹងអាពាក្យពាណិជ្ជកម្មនិងពាក្យជួញដូរហ្នឹងវាពាក្យតែមួយទេគ្រាន់តែគេនិយាយពីភាសាឲ្យវាឲ្យពាក្យស្ដាប់មើលទៅវាព្រោះស្ដាប់ហើយនឹង professional ជាងអូខេអញ្ចឹង trade គឺជាការជួញដូរឬពាក្យពាណិជ្ជកម្មហ្នឹងធ្វើពាណិជ្ជកម្មហ្នឹងគេធ្វើពាណិជ្ជកម្មដើម្បីអីធ្វើពាណិជ្ជកម្មដើម្បីទាញពីផលចំណេញពីការបំរែបំរួលនៃតម្លៃហ្នឹងមួយអូខេអញ្ចឹងអ្នកដែលគេលេង trade ឃើញចំណាំឃើញអា frame កង់ឡើងចុះអញ្ចឹងពួកគាត់ទិញលក់ក្នុងអាតម្លៃហ្នឹងទិញលក់ដើម្បីបានចំណេញបើគាត់លក់ចំពេលខាតក៏ខាតបើគាត់លក់ចំពេលគាត់ចំណេញអញ្ចឹងអាហ្នឹងហើយគឺបំរែបំរួលអូខេយើងយល់តែប៉ុណ្ណឹងបានណាទី2គេសួរ trade ហ្នឹងគេ trade បានអីខ្លះអញ្ចឹងពូនិយាយថាឥឡូវគេជួញដូរបានអីខ្លះយើងទិញលក់នោះបានអីខ្លះអញ្ចឹងទិញលក់ពូមើលហើយគឺគេប្រាប់ពូថាមាន4ដែលអាចទិញលក់បានទី1 stock ហ្នឹងគឺភាគហ៊ុនណាទី2គឺ forex ហ្នឹងគេប្រាប់ពូថារូបិយប័ណ្ណជាតិដូចលុយដុល្លារដូចអីអញ្ចឹងទៅមួយទៀតគឺ crypto ពាក្យ crypto អ្នកខ្លះឮសូរច្រើនណាពាក្យ crypto ហ្នឹង crypto គេបញ្យល់ពូថាគឺជារូបិយប័ណ្ណ digital អូខេអញ្ចឹងបានឃើញមានតម្លៃលុយលូតនៅលើហ្នឹងគឺអាហ្នឹងឯងជាប្រភេទ crypto ហើយមួយទៀតតាក់ទងទៅនឹង commodity គេនិយាយពីទំនិញអញ្ចឹងទំនិញមានប្រេងមានមាសដូចគេនិយាយ trade មាស trade ប្រេង trade អីអញ្ចឹងណាអាហ្នឹងឯងគឺសិតតែជារបៀបទិញលក់អាជីពាណិជ្ជកម្មរបស់គេនៅក្នុង digital ហ្នឹងអូខេអញ្ចឹងយល់តែប៉ុណ្្នឹងបានហើយមិនទៅទាន់ទៅយល់ថាគេធ្វើរបៀបម៉េចគេលក់របៀបម៉េចទៀតទេចាំមេរៀនក្រោយទៀតចាំពូប្រាប់អញ្ចឹងពូ summary ឡើងវិញ trade គឺជាការលក់ដូរឬមួយគេប្រើពាក្យពាណិជ្ជកម្មគេ trade បានអីខ្លះផលិតផលគេអាច trade បានទី1មាន stock ភាគហ៊ុនស្អីទៅភាគហ៊ុនទីទៀតពូចាំពូវីដេអូក្រោយពូប្រាប់ forex រូបិយប័ណ្ណស្អីទៅរូបិយប័ណ្ណជាតិមានមួយទៀតគឺ crypto ស្អីទៅ crypto គឺជាប្រាក់ digital អញ្ចឹងពូនឹងបញ្យល់ពួកអស់នឹងមួយនៅតាមវីដេអូក្រោយទៀតហើយមួយទៀតនឹងទំនិញ commodity ហ្នឹងមានប្រេងមានមាសមានស្អីផ្សេងទៀតអញ្ចឹងទៅរបស់កសិកម្មអីដែលគេអាច trade នៅលើទីផ្សារបានអូខេអញ្ចឹងយល់តែប៉ុណ្្នឹងសិនទៅវីដេអូក្រោយពូនឹងបញ្យល់អានឹងទៅតាមអានឹងទៀតហើយអានឹងពូអត់ចេះណាពូ learn ដូចគ្នាហើយពូ share អ្វីដែលពូរៀនពីនឹងមកហើយ share ឲ្យអ្នកនរគ្នាអូខេអរគុណសម្រាប់ការចូលចិត្ត